កម្ពុជានៅតែបន្តរងនឹងការកំហែងនឹងអំពីនិន្នាការគ្រឿងញៀនពិភពលោកនឹងរងនឹងឥទ្ធិពលដោយផ្ទាល់អំពីតំបន់ត្រីកោណមារនឹងការប៉ុនប៉ងឆ្នៃផលិតគ្រឿងញៀនសំយោគបងប្អូនជាទីគោរពរាប់អានកម្ពុជានៅតែបន្តរកឃើញគ្រឿងញៀនជាច្រើននឹងជាបន្តបន្តទៅបីជាមន្ត្រីលោកបានខិតខំនៅក្នុងការទប់ស្កាត់យ៉ាងណាក៏ដោយប៉ុន្តែហាក់បីដូចជាមិនចេះអស់ទាល់តែសោះផ្ទុយទៅវិញចំនួននៅតែមានច្រើនគួរឲ្យកត់សម្គាល់នៅក្នុងពេលបច្ចុប្បន្ននេះក្រោយពេលដែលមន្ត្រីពាក់ព័ន្ធគ្រប់ស្ថាប័នលោកបានធ្វើកិច្ចការងារនេះយ៉ាងយកចិត្តទុកដាក់ប៉ុន្តែគ្រឿងញៀននៅតែបន្តមានជាបន្តបន្ទាប់ដោយមានការកើតមានឡើងទាំងចំនួនច្រើននិងចំនួនតិចហើយអ្នកដែលរងគ្រោះមុនគេគឺយុវជនឈាមរាវដែលពួកគេទៅតែធំចង់សាកចង់ដឹងយ៉ាងណាមិញនៅក្នុងពេលថ្មីថ្មីនេះលោកនាយឧត្តមសេនីយ៍មាសវិរិទ្ធលោកបានថ្លែងថាកម្ពុជានៅតែបន្តមានការគំរាមកំហែងអំពីនិន្នាការគ្រឿងញៀនពិភពលោកនិងរងនៅឥទ្ធិពលដោយផ្ទាល់អំពីតំបន់ត្រីកោណមាសនិងការប៉ុនប៉ងកែច្នៃផលិតគ្រឿងញៀនសំយោគនៅក្នុងប្រទេសដោយការលួចបង្វែរសារធាតុគីមីផ្សំពីការនាំចូលដោយស្របច្បាប់ទៅជាកែច្នៃផលិតផលគ្រឿងញៀនសំយោគនៅខុសច្បាប់នៅក្នុងថ្ងៃទី26ខែកក្កដាឆ្នាំ2024សេការសាលាផ្សព្វផ្សាយស្ដីអំពីការលើកកម្ពស់និងការយល់ដឹងផលប៉ះពាល់និងគ្រោះថ្នាក់នៃគ្រឿងញៀនដើម្បីអបអរសាទរនឹងពិធីបើកការដ្ឋានសាងសង់ព្រៃជីកហ្វូណននៃជោនៅសាកលវិទ្យាល័យកាពីជៀននិងក្រុមអធិបតីភាពនិងរបស់ឯកឧត្តមនាយឧត្តមសេនីយ៍មាសវិរិទ្ធដែលជាអគ្គលេខាធិការនឹងនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលមានការចូលរួមសរុបចំនួន500នាក់នៅក្នុងនោះឯកឧត្តមនាយឧត្តមសេនីយ៍មាសវិរិទ្ធដែលជាអគ្គលេខាធិការនឹងមានប្រសាសន៍ថានិន្នាការនៃការផលិតនិងការចរចានិងការជួញដូរប្រើប្រាស់គ្រឿងញៀននៅតែបន្តមានកំណើនខ្លាំងទាំងនៅក្នុងក្របខ័ណ្ឌអន្តរជាតិនិងតំបន់អនុវត្តតំបន់ដែលបណ្ដាលមកពីកម្ពុជានៅតែបន្តរងនឹងការកំហែងអំពីនិន្នាការគ្រឿងញៀនពិភពលោកនិងរងនឹងឥទ្ធិពលដោយផ្ទាល់ពីតំបន់ត្រីកោណមាសនិងការប៉ុនប៉ងកែច្នៃផលិតគ្រឿងញៀនសំយោគនៅក្នុងប្រទេសដោយការលួចបង្វែរសារធាតុញៀនផ្សំពីការនាំចូលដោយស្របច្បាប់និងទៅកែច្នៃផលិតផលគ្រឿងញៀននិងសំយោគដោយខុសច្បាប់នៅក្នុងឱកាសនោះផងដែរឯអាដាមនាយអាដាមសនីមាសវិរិទ្ធដែលជាអគ្គលេខាធិការបន្តឆ្លើយតបទៅនឹងស្ថានភាពនៃការកំហែងពីគ្រឿងញៀននិងក៏ដូចជាការកាត់បន្ថយស្ដីអំពីកង្វល់របស់ប្រជាពលរដ្ឋពាក់ព័ន្ធជាមួយនឹងបញ្ហាសារធាតុញៀនរដ្ឋាភិបាលនេតិការទី7ដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានចាត់ទុកការងារប្រយុទ្ធប្រឆាំងគ្រឿងញៀនគឺជាអត្ថភាពនិងក៏ដូចជាបានបន្តចាក់ចេញនៅផែនការយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនដោយខុសច្បាប់លើកទី9រួមទាំងបញ្ហាចរាចរណ៍ណែនាំនិងក៏ដូចជាលិខិតបរិស្ថានគតិយុត្តនានាសម្ដៅទៅលើការពង្រឹងនិងលើកកម្ពស់ប្រសិទ្ធភាពការងារប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀននៅក្នុងនោះផងដែរការងារផ្សព្វផ្សាយអប់រំបង្ការនិងទប់ស្កាត់និងក៏ដូចជាបដិសេធចំពោះគ្រឿងញៀនដោយអនុវត្តទៅតាមវិធីសាស្ត្រនឹងបែបទាន់សម័យដែលមានប្រសិទ្ធភាពគុណភាពនិងក៏ដូចជារបៀបថ្មីប្លែកនិងតេទៀងនៅក្នុងការបណ្ដុះបណ្ដាជនមង្គលទាំងឡាយណាទាំងថ្នាក់ជាតិនិងថ្នាក់ក្រមជាតិ
និងជំរុញដល់ប្រជាពលរដ្ឋជាពិសេសយុវជនឲ្យទាញយកនៅកម្មវិធីទូរស័ព្ទដៃអេបដែលហៅថា Norong យ៉ាងណាមិញចំពោះការប្រើប្រាស់នៅលើ smartphone របស់ខ្លួនទាំងអស់គ្នាដើម្បីទទួលបាននៅព័ត៌មានទាន់ហេតុការណ៍ដែលនិយាយអំពីគ្រឿងញៀនពីព្រោះថាថ្នាក់កន្លែងដែលទទួលនៅសេវាព្យាបាលនិងការស្រាវជ្រាវរួមទាំងនេះគឺរាយការណ៍អំពីសកម្មភាពប្រើប្រាស់និងជួញដូរគ្រឿងញៀនដែលខ្លួននឹងបានដឹងឬក៏ជួបប្រទះនៅក្នុងមូលដ្ឋាននៅពេលដែលសមត្ថកិច្ចដើម្បីចុះទៅអន្តរាគមន៍និងរក្សាការសម្ងាត់ខ្ពស់ជូនអ្នករាយការណ៍ដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like